ថាតូនកើតមកចង់ត្រកូលដែលមិនដល់អង្គត្រកូលដែលមិនស្មើត្រកូលលាក់ក្រត្រកូលដែលមានផ្កស្មើនៅត្រាប់សុផាត់ម៉ែតស៊ូគ្រប់ដាច់ហើយជាមិនខ្លាចជាកូនល្អរបស់ពុកនឹងណាស្រឡាញ់ពុកនឹងណាក្នុងឋានៈពេលដែលគាត់កំពុងមានជីវិតនោះទៅអាចទទួលក្តីស្រឡាញ់របស់យើងពិសេសទុកឱកាសឲ្យគាត់បានធ្វើគាត់ធ្វើទីទុកប្រាប់ជាស្ទៀងចន្លោះនៃជីវិតរបស់គាត់ទៅកាន់បរិលោកនេះតូនទាំងឡាយចូលប្រញាប់ប្រញាប្រតិបត្តិចំពោះពុកទាំងឡាយអត់ថាត្រូវត្រូវទេជាពិសេសនោះគឺចិត្តចិត្តថែរក្សាគាត់តតែគាត់ទុកឱកាសឲ្យយើងបើយើងមិនប្រញាប់ប្រញាធ្វើទេយើងនឹងអស់អស់ទេតែថាអស់ក្នុងជីវិតថ្ងៃខ្លះយើងធ្លាប់និយាយពាក្យថាស្រឡាញ់ចំពោះមនុស្សដែលយើងស្រឡាញ់អាទិត្យខ្លះយើងធ្លាប់ទិញរបស់ជូនមនុស្សដែលយើងពេញចិត្ត